Run free and dive into the sky. Hear the wind crying. Hi everyone ជំរាបសួរអ្នកទាំងអស់គ្នានឹងហើយ welcome back to my channel ចរិយាណាចានឹងថ្ងៃនេះអ្នកទាំងអស់គ្នាខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកមើលការផាត់មុខបែប sexy កាចនិយាយទៅមើលដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងគឺវាកាចមែនទែនហើយ yes បើសិនជាអ្នកទាំងអស់គ្នាចង់ឃើញពីរបៀបផាត់មុខ let's go into the video Climb the greatest heights, jump down and have a fight. And that's all we'll ever like, but that can never change my mind. អ្នកទាំងអស់គ្នាមុនដំបូងហ្នឹងគឺខ្ញុំចាប់ផ្ដើមជាមួយនឹងទឹកបាញ់មុខទឹកបាញ់មុខនេះគឺខ្ញុំប្រើមកពី face color ហើយខ្ញុំទិញមកពីហាងបង Chakriya Cosmetic Supply Store ខ្ញុំដាក់ឈ្មោះនៅខាងមុខ screen ហ្នឹងអ្នកទាំងអស់គ្នាអាច go check out ហើយបន្ទាប់មកគឺខ្ញុំចាប់ផ្ដើមជាមួយនឹង foundation គឺខ្ញុំប្រើមកពី O2O ដូចគ្នាហើយខ្ញុំទិញមកពីហាងដូចគ្នាហាងបង Chakriya តែហ្នឹងព្រោះអីវ៉ាន់គាត់គឺខ្ញុំនៅតែពេញចិត្តនៅតែចង់ប្រើវាព្រោះអីវាល្អមែនតើហើយនឹងហើយអ្នកទាំងអស់គ្នាបន្ទាប់មកហ្នឹងគឺចូលដល់វគ្គម្សៅហុយគឺខ្ញុំប្រើ black O2O គឺខ្ញុំប្រើជាមួយជក់ព្រោះអីជក់ដូចខ្ញុំនិយាយដែរអញ្ចឹងគឺធ្វើឲ្យម្សៅហុយយើងឃើញស្ដើងបែបធម្មជាតិហើយឃើញវាចូលចង់និយាយថាឃើញមាត់ស្អាតល្អអញ្ចឹងណាប៉ុន្តែយើងបន្ទាប់ពីវាយជក់ហ្នឹងហើយគឺយើងយកប៉ុងមកតបវាបន្តិចដើម្បីឲ្យវាចូលកាន់តែមាត់ល្អហើយជាប់បានយូរបន្ទាប់មកគឺខ្ញុំប្រើ blush គឺខ្ញុំប្រើមកពី Cambodia គឺពណ៌បែបជារបៀបទឹកក្រូចដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងគឺខ្ញុំផាត់ពីតំណងព្រោះអីធម្មតាមកគាត់ឆ្អឹងច្រើនអញ្ចឹងគឺយើងផាត់មកពីគៀនច្បងតិចទៅឃើញថ្វល់គាត់រៀងប៉ោងអូខេឥឡូវហ្នឹងគឺខ្ញុំដល់ម៉ោងកន្ទួកន្ទួច្រមុះយើងឲ្យខ្ពស់ស្អាតនិយាយទៅម្សៅកន្ទួហ្នឹងគឺខ្ញុំប្រើយូរអង្វែងមែនតើប៉ុន្តែខ្ញុំវាអត់មាន brand name ទេគឺខ្ញុំវាបែកក្របែកអីចឹងណាប៉ុន្តែវានៅតែប្រើបានល្អហើយកន្ទួហ្នឹងបើសិនជាអ្នកទាំងអស់គ្នាចង់កន្ទួឲ្យឃើញច្រមុះកាន់តែស្រួយគឺយើងកន្ទួពីច្រមុះហ្នឹងទៅគល់អញ្ចើមឲ្យវាចូលភ្នែកយើងបន្តិចទៅដើម្បីឲ្យឃើញច្រមុះយើងខ្ពស់ហើយស្រួយស្អាតអូខេឥឡូវហ្នឹងគឺចូលដល់ eyebrow គឺ eyebrow gel ខ្ញុំនឹង set eyebrow វាបាសទៅលើឲ្យវាចេញជារបៀបធម្មជាតិហើយ eyebrow ហ្នឹងគឺខ្ញុំទិញមកពីចិននេះអ្នកទាំងអស់គ្នាខ្ញុំអត់ដឹងនៅស្រុកខ្មែរយើងឥឡូវហ្នឹងគឺមាននៅលក់ណាខ្លះទេប៉ុន្តែអ្នកទាំងអស់គ្នាអាចឆែកតាម online បានតែយីគាត់មានលក់ហើយឃើញអ្នកទាំងអស់គ្នាគឺខ្ញុំ setជាមួយជក់អញ្ចឹងសិតវាឡើងទៅលើប៉ុន្តែយើងសិតប្រើថ្នមហើយបាញ់ជាមួយទឹកអ្នកទាំងអស់គ្នាជែលហ្នឹងគឺយើងបាញ់ជាមួយទឹកសុទ្ធក៏បានទឹកបាញ់មុខយើងក៏បានអូខេឥឡូវហ្នឹងរួចហើយគឺចូលដល់វគ្គ concealer គឺខ្ញុំដាក់នៅតបកភ្នែកគឺខ្ញុំប្រើដៃព្រោះអីដៃធ្វើវាមាត់ស្អាតហើយនឹងស្មើម្សៅសាច់ម្សៅឃើញស្មើបន្ទាប់មកគឺចូលដល់វគ្គពណ៌ភ្នែកពណ៌ដំបងហ្នឹងគឺខ្ញុំប្រើឲ្យអ្នកទាំងអស់គ្នាឃើញអញ្ចឹងសុំទោសពីpalette ខ្ញុំគឺវា dirty បន្តិចហើយគឺវាដីហើយគឺខ្ញុំប្រើជាមួយនឹងពណ៌ការ៉ុតប៉ុន្តែរបៀបការ៉ុតបែកក្បឿងបន្ទាប់មកគឺខ្ញុំប្រើជាមួយនឹងពណ៌ខ្មៅដូចខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងយើងគូវាតំណប់អញ្ចឹងទៅយើងគូលើតបកភ្នែកអញ្ចឹងឲ្យវាពេញឲ្យវាសប់ហើយបន្ទាប់មកគឺខ្ញុំចូលប្រើជាមួយនឹងពណ៌ក្បឿងរាងកម្ៅនិយាយទៅពណ៌ brown ហ្នឹងអ្នកទាំងអស់គ្នាវាពីរពណ៌នឹងចូលគ្នាហើយវាយឲ្យវាសប់ហើយយើងនិយាយទៅ focus ពីកតុយភ្នែកគល់ភ្នែកយើងមិនបាច់សូវដាក់ច្រើនហ្មងទេព្រោះអីពណ៌ភ្នែក sexy អញ្ចឹងគឺយើងប្រើដិតខាងកតុយភ្នែកហើយហ្នឹងហើយបន្ទាប់មកគឺខ្ញុំប្រើ bling bling ពណ៌ខ្មៅហ្នឹងគឺដាក់ពាក់កដាលហ្នឹងឲ្យឃើញភ្នែកយើងកាន់តែភ្លឺផ្លេកចង់និយាយថាឃើញភ្នែកយើងហ្នឹងកាន់តែមុតហើយ sexy
Yeah បន្ទាប់មកគឺខ្ញុំចូលដល់វគ្គ eyeliner គឺខ្ញុំប្រើមកពី O2O និយាយទៅគឺស្រួលប្រើមែនទែនជក់ស្រួយល្អ Yeah គឺស្រួលប្រើអ្នកទាំងអស់គ្នាអាច go buy it at ហាងបង Chakriya Cosmetic Supply Store ដែលខ្ញុំ mention the name នៅ screen អញ្ចឹងហើយបន្ទាប់មកគឺចូលដល់វគ្គពុតរំភ្នែក lip mascara ជាធម្មតាអញ្ចឹងអ្នកទាំងអស់គ្នាគឺអត់មានអីខុសប្លែកទេគឺធម្មតាណារំភ្នែកលើគឺរំភ្នែកក្រោមអញ្ចឹងយើង lip mascara ទាំងអស់ហ្នឹងទៅឃើញវាស្អាតឃើញភ្នែកយើងកាន់តែមុននឹងយើងវគ្គរំភ្នែកយ៉ាបន្ទាប់មកគឺខ្ញុំបិទតបកភ្នែកយ៉ាហើយឥឡូវហ្នឹងគឺចូលដល់វគ្គរំភ្នែកគឺខ្ញុំប្រើមកពី3D យ៉ាគឺខ្ញុំទិញមកពីចិនខ្លួនឯងគឺចូលលក្ខណៈវែងហើយក្រាស់មែនតើភ្នែកហ្នឹងហើយគឺខ្ញុំអត់ចង់កាត់ចេញទេព្រោះខ្ញុំចង់ឲ្យឃើញភ្នែកគាត់រៀងវែងយ៉ាឥឡូវហ្នឹងគឺចូលដល់វគ្គគូចិញ្ចើមយ៉ាគូចិញ្ចើមគឺខ្ញុំប្រើ pencil eyebrow គឺពណ៌រៀងសូកូឡាបែបសូកូឡារៀងកម្ៅអ្នកទាំងអស់គ្នាគឺខ្ញុំប្រើចូលចិត្តប្រើពណ៌ហ្នឹងយ៉ាគឺខ្ញុំប្រើគូតកតុយអ្នកទាំងអស់គ្នាខាងគល់ហ្នឹងគឺយើងគូបែបតសៃដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងយ៉ាតសៃបះឡើងលើដូចរោមភ្នែកអញ្ចឹងជំនួយវាឃើញកាន់តែស្អាតហើយឥឡូវហ្នឹងគឺខ្ញុំប្រើ concealer ដើម្បីសម្អាតវាឲ្យវាឃើញទម្រង់ចើមហ្នឹងឃើញកាន់តែស្អាតហើយនឹងចង់និយាយថាកុំឲ្យវាកវេមកវាមអ្នកទាំងអស់គ្នាហើយបន្ទាប់មកគឺចូលដល់វគ្គម្សៅបោះចិញ្ចើមយ៉ាម្សៅបោះចិញ្ចើមគឺខ្ញុំប្រើពណ៌សូកូឡាដូចគ្នាយ៉ាគឺយើងបោះឲ្យឃើញចិញ្ចើមយើងមាត់កុំឲ្យវាឃើញសរសៃឬក៏ប្រហោងឃើញស្បែកអញ្ចឹងណាយ៉ាឥឡូវហ្នឹងគឺរួចហើយបន្ទាប់មកគឺខ្ញុំចូលដល់វគ្គភ្លឺផ្លេតនៅក្រោមភ្នែកកន្លែងគល់ភ្នែកហ្នឹងខាងក្រោមហ្នឹងគឺខ្ញុំប្រើពណ៌សបែប bling យ៉ាដូចខ្ញុំបង្ហាញអ្នកទាំងអស់គ្នានៅក្នុងរូបហ្នឹងហើយឥឡូវហ្នឹងគឺចូលដល់វគ្គ eyeliner គឺយើងគូខាងគល់ភ្នែកហ្នឹងដើម្បីអីដើម្បីឲ្យឃើញភ្នែកយើងកាន់តែមុតហើយនឹង sexy ហើយគល់ភ្នែកហ្នឹងគឺវាឲ្យវាបែបឃើញភ្នែកយើងវែងយ៉ាហើយគឺគូ eyeliner នៅលើរោមភ្នែកផងដែរយ៉ានិយាយទៅផាត់មុខហ្នឹងគឺចិត្តរួចឯអ្នកទាំងអស់គ្នាគឺងាយស្រួលមែនតែនចង់និយាយថាវារបៀប sexy កម្ៅក៏ប៉ុន្តែគឺវាងាយស្រួលមែនតែនអ្នកទាំងអស់គ្នាយ៉ាគឺខ្ញុំផាត់មុខលឿនណាពណ៌ហ្នឹងព្រោះអីវាងាយស្រួលឲ្យតែយើងបកកែខាង blend ណាគឺខាងផាត់ធ្វើម៉េចឲ្យវាមាត់ឲ្យកាន់តែយូរកាន់តែបោះកាន់តែមាត់ល្អហើយពណ៌ក្រែមគឺខ្ញុំប្រើមកពីJujune ពណ៌លេខ5ហើយនិងលេខ2ពណ៌បែបការ៉ុតប៉ុន្តែយើងលាយចូលគ្នាអ្នកទាំងអស់គ្នាយ៉ាហើយនឹងផាត់មុខហ្នឹងថ្ងៃនេះគឺរួចហើយគឺប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូថ្ងៃនេះហើយសូមកុំភ្លេចទៅ like my social media follow my Instagram Facebook ហើយ subscribe to my channel ហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹង leave the comment និយាយទៅ comment នៅខាងក្រោមហ្នឹងព្រោះខ្ញុំចូលចិត្តអានហើយខ្ញុំចូលចិត្ត reply comment អ្នកទាំងអស់គ្នាអំពីវីដេអូខ្ញុំអីអញ្ចឹងណាហើយយ៉ាសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀតបាយបាយ Climb the greatest heights, jump down and have a fight, and that's all we'll ever like, but that can never change my mind. So take my hand, join the army of the shadows.